បានទៅ គឺអត់ឡើងទៅពោធិ៍សាត់មែនទេ? អត់ទៅពោធិ៍សាត់ បានទៅមួយជើង ស្រុកខ្ញុំម្ដងនៅកបាញតែទៅផង អូ អ្នកកបាញដែរ ខ្ញុំថាតលេងអំនៅកបាញនេះតែនេះ អំនៅនំមែននៅ គាត់ថាភ័យនៅនំប្រម៉ោ អូ ទៅលើទៀត បាទ ហើយចេញពីហ្នឹងទៅដូចជា50គីឡូទេណា បាទបាទ អត់បាយយូរហើយ តែគាត់ថាឲ្យតលេងដល់កាប់ខ្ញុំទៅមកជើងអត់ដឹងថាអត់ដឹងប្រទេសគាត់នៅនឹងការដើមឡើយ គាត់អ្នកបាត់ដំបងនៅ30ណាត់ជើងហ្នឹង បាទបាទ មកចាយដល់គាត់ទៅនៅទៅក៏យើងតាមមួយអ្នកណានោះគាត់ចង់ជួបគាត់ចាស់ចាស់ហើយណា បាទ គាត់ចង់ភ្លេងអត់ទេ អឺដូចមានពីច្រើនតែទៅខាងមានដូចជាមានជនខាងนั้นនៅខាងមួយដែរ បាទ គាត់ថានៅនេះទេទៅសេះថ្ងៃមុននេះទៅមានមួយទៀតនឹងនៅថៃនៅគៀកនោះទៀត បាទ តែអត់តែមានត្រេកតំណងមកបាទហើយយើងយូរ ឥឡូវយើងមានបណ្ដាញសង្គមអញ្ចឹងធ្វើ ហ្នឹងហើយ ទៅបាទចាំគៀកមកបាទ។